អាជ្ញាធររាជធានីភ្នំពេញសម្រេចបិទបញ្ចប់បម្រាមគោចរនឹងការអនុញ្ញាតគោលការណ៍ពិសេសចំពោះអាជីវកម្មបឋមមួយចំនួននៅក្នុងតំបន់លឿងគិតចាប់ពីម៉ោង ដូច្នេះបងប្អូនប្រជាពលរដ្ឋអាចធ្វើដំណើរដោយបានធម្មតាប៉ុន្តែត្រូវតែគោរពនៅវិធានការមួយចំនួនហើយនៅក្នុងសកម្មភាពមួយនេះបងប្អូនប្រជាពលរដ្ឋទាំងអស់ទោះបីជាបម្រាមគោចរត្រូវបានបញ្ចប់តែសូមបងប្អូនប្រុងប្រយ័ត្នឲ្យមែនទែននៃជំងឺកូវីដ-19 ឆ្នាំ2021រដ្ឋបាលនៃរាជធានីភ្នំពេញបានចេញនូវសេចក្តីសម្រេចស្ដីអំពីការបិទបញ្ចប់នៃបម្រាមគោចរនិងការអនុញ្ញាតគោលការណ៍ពិសេសចំពោះអាជីវកម្មបឋមនៅក្នុងតំបន់លឿងនៃភូមិម្ចាស់នៃភូមិសាស្ត្ររាជធានីភ្នំពេញកើតចាប់ពីម៉ោង00បាននៅក្នុងថ្ងៃទី22ខែឧសភាឆ្នាំ2021នេះតទៅដែលមានដូចតទៅនេះទី1 គឺបិទបញ្ចប់បម្រាមគោចរនៅក្នុងតំបន់លឿងដែលមុននេះបន្តិចបានហាមឃាត់ជាបណ្ដោះអាសន្ននៅរាល់ការធ្វើចរាចរណ៍និងរាល់សកម្មភាពការងារមុខរបរឬអាជីវកម្មនៅចន្លោះម៉ោង 20 ដល់ម៉ោង 3 តែម្ដងទី 2 បើគ្រប់ផ្សារភោជនីយដ្ឋានអាហារដ្ឋានតូបអាហារហាងកាហ្វេហាងភេសជ្ជៈ និងអាជីវកម្មបឋមផ្នែកអាហារបើភេសជ្ជៈគ្រប់ប្រភេទអាចដំណើរការអាជីវកម្មបើកជាប្រកដីឡើងវិញបាននិងអាចទទួលអតិថិជនឲ្យចូលមកទទួលទាននៅក្នុងបរិវេណអាជីវកម្មបឋមឡើងវិញបានទី 3 បិទបញ្ចប់ការផ្អាកលក់គ្រឿងស្រវឹងគ្រប់ប្រភេទនៅក្នុងមូលដ្ឋានរាជធានីភ្នំពេញដូច្នេះបងប្អូនប្រិយមិត្តទាំងអស់ បាទគឺការកើតឡើងនៃប្រកដីបាទសម្រាប់តំបន់លឿងគឺបានកើតឡើងឡើងវិញហើយបាទយោងទៅតាមការបញ្ជាក់របស់រដ្ឋបាលរាជធានីភ្នំពេញដូច្នេះបាទទោះបីជាមានការបើកឡើងវិញក៏ដោយតែបងប្អូនត្រូវតែប្រុងប្រយ័ត្នបាទរក្សាគម្លាតបាទហើយនឹងត្រូវតែបាញ់អាកុលបាញ់អេបានត្រឹមត្រូវពីព្រោះថាបាទករណីបាទមានការជួបជុំច្រើនអាចបង្កហានិភ័យ បាននៃជំងឺកូវីដ-19សារជាថ្មីម្ដងទៀតបើសិនជាមានការធ្វេសប្រហែសនោះហើយនឹងត្រូវតែគោរពនៅវិធានការផ្សេងៗរបស់សុខាភិបាលយើងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike